ថ្ងៃនេះដែរគឺបានសាច់គោ1គីឡូបងប្អូនយកមកភ្លៀសឆាវមកដាក់ទឹកត្រីអកុងមកបងប្អូនជាតិមែនទែនបាទបងប្អូនឃើញក្បាលវីដេអូហើយតំណងមែនទែនសាច់គោនឹងក្រហមងាំងតែម្ដងបងប្អូនហើយមុខម្ហូបមួយមុខនេះគឺអត់មានអីពិបាកទេបងប្អូនស្រួលធ្វើទេយើងបុកទៅទឹកត្រីអកុងមករួចជាការស្រេចប៉ុន្តែទឹកត្រីកកុងរបស់យើងគឺត្រូវតែហិលបងប្អូនបានយើងដាក់ជាមួយសាច់គោស្រស់របស់យើងនឹងវាត្រូវជាតិអញ្ចឹងណាបងប្អូនហើយសាច់គោរបស់យើងគឺយើងយកអាសាច់ រាងស្រួយបងប្អូនហើយហើយយើងរកអាណាដែលស្រស់ក្រហមអញ្ចឹងណាបងប្អូនបានវាដាក់ទៅវាជាតិជាមួយទឹកត្រីអាកុងឥឡូវនេះយើងចូលមកដល់ពីរបៀបធ្វើរបស់យើងហ្នឹងហើយហើយយើងសាច់1គីឡូយើងកាត់ជា2មកណាបងប្អូនយើងកាត់ជា2មកយើងភ្លៀសវាស្ដើងស្ដើងអញ្ចឹងណាបងប្អូនហើយបានយើងដាក់ជាមួយទឹកត្រីអាកុងរបស់យើងទៅវាចាប់ជាតិអញ្ចឹងណាបងប្អូនហើយវីដេអូមួយនេះផងគឺ សំពឹងបងប្អូនឲ្យជួយ like ជួយ share ម្នាក់មួយផងបងប្អូនហើយជួយ subscribe channel YouTube ផងបងប្អូន channel YouTube គឺចៃដនអញ្ចឹងណាបងប្អូនហ្នឹងហើយដើម្បីបានកម្លាំងទឹកចិត្តធ្វើវីដេអូបន្តបន្តទៀតអញ្ចឹងណាបងប្អូនអរគុណច្រើនបន្ទាប់ពីយើងហាន់រួចហើយបងប្អូនហើយយើងចាប់ផ្ដើមដាក់ក្រូចឆ្មាមកបងប្អូនយើងហាន់ក្រូចឆ្មាធ្វើអីចេះកាលនោះភ្លេចបាត់ហើយបងប្អូនវីដេអូនេះរៀងយូរដែរបងប្អូនខ្ញុំទៅយកមកចូលសលេងផុសទេបងប្អូនអូមែនយើងភ្លេចគិតថាយើងច្បាច់ក្រូចជាមួយសាច់ដើម្បីវាឆ្អិនអញ្ចឹងណាបងប្អូនហ្នឹងហើយចង់ភ្លេចពីរបៀបធ្វើអញ្ចឹងណាហ្នឹងហើយយើងដាក់ក្រូច3 4ចំណិតមកដើម្បីវាកាត់ជាតិទៅឲ្យវាឆាប់ឆ្អិនសាច់អញ្ចឹងណាបងប្អូនរួចហើយយើងអាទឹកត្រីដែលយើងបុករួចណាយើងចាក់ចូលក្នុងសាច់មកដើម្បីដូចយើងភ្លាអញ្ចឹងណាបងប្អូនហ្នឹងហើយប៉ុន្តែគាត់ថាទឹកត្រីនេះមើលទៅដឹងតែតំណងហិលតែម្ដងបើមិនហិលទេគឺយើងហូបជាមួយសាច់ឆៅសាច់ស្រស់អត់អឺស្និទ្ធមាត់អញ្ចឹងណាបងប្អូនឥឡូវនេះយើងធ្វើការច្បល់មកបងប្អូនហ្នឹងហើយយើងច្បល់វាចូលជាតិមកដោយសារតែពេលនេះគឺយើងអត់មានអីពិបាកធ្វើទេយើងរួចរាល់ហើយបងប្អូនឥឡូវនេះយើងចូលមកដល់វគ្គដែលយើងចាប់ផ្ដើមភ្លក់ហើយបងប្អូនហើយមុននឹងយើងភ្លក់យើងត្រូវលាតសាឡាត់ស្រួយអាហ្នឹងហូបជាមួយសាឡាត់ស្រួយបានវាឆ្ងាញ់អញ្ចឹងណាបងប្អូនឥឡូវមកយើងចាប់ផ្ដើមមកបងប្អូនឃើញអត់ពេលដែលវាចូលជាតិអញ្ចឹងណាមើលតែទំនងមែនតើបងប្អូនឃើញយើងក្លែមមកដាក់មកជិះមកអេមបណ្ដោយមុននឹងយើងយកទៅក្លែមយើងចាប់ផ្ដើមភ្លក់មួយម៉ាត់សិនដល់តើវាត្រូវជាតិហើយនឹងយើងយកទៅក្លែមហើយឬនៅអញ្ចឹងណាបាទចូលទឹកចូលសលេងបដើទឹកសាក់ទឹកមាត់បដើបដើហើយបងប្អូនបាទយើងដូចជារាំងស្ទើបន្លែអញ្ចឹងហើយយើងលាងបន្លែបន្ថែមមកបងប្អូនព្រោះអាហ្នឹងយើងត្រូវញ៉ាំជាមួយនឹងបន្លែអញ្ចឹងណាបងប្អូនបានវាត្រូវជាតិអញ្ចឹងណាបងប្អូនជាមួយបន្លែគឺវាត្រូវតែម្ដងបងប្អូនឥឡូវនេះយើងធ្វើការភ្លក់មកបងប្រុសបងប្អូនឲ្យបងប្រុសគាត់ភ្លក់អញ្ចឹងណានិយាយរឿងជឹកជប់មាត់ដែលយើងអត់តែបានដកមេបាទហើយវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងឯងបងប្អូនជួយ like ជួយ share ម្នាក់ផងអរគុណច្រើន។